ចាសសូមស្វាគមន៍បងប្អូនដែលចូលមកកាន់វីដេអូឃ្លីបនាងខ្ញុំនៅថ្ងៃនេះថ្ងៃនេះនាងខ្ញុំនឹងរៀបរាប់អំពីទិដ្ឋភាពជាក់ស្ដែងរបស់ចាលោកជំទាវត្រីដាណាក្នុងកម្មវិធីគម្រប់ខួបមេម៉ាយមួយឆ្នាំចង់ដឹងថាតើទិដ្ឋភាពចាសសប្បាយយ៉ាងណាសូមបងប្អូនតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាហើយក៏ជាវីដេអូមួយដែលតពីភាពមុនរបស់លោកជំទាវផង ចានេះគឺជាទិដ្ឋភាពនៃការប្ររូបចាកម្មវិធីមេម៉ាយមួយឆ្នាំរបស់លោកជំទាវហើយក្នុងនោះដែរលោកជំទាវក៏បានចាឡើងលើឆាកដើម្បីប្រកាសហៅមេម៉ាយចាស់មេម៉ាយថ្មីឲ្យមកជួបជុំគ្នាដើម្បីសំណេះសំណាលក៏ដូចជាបង្កើតនៅភាពរីករាយចាហើយអ្នកមានប្តីគឺនៅទីនោះដែរប៉ុន្តែទុកចានៅម្ដុំមួយឡែកសិនចាសម្រាប់កូនចៅរបស់លោកជំទាវផ្ទាល់បាន ជូនពរឲ្យលោកជំទាវឆាប់មានស្វាមីក៏ដូចជាឆាប់ស្វែងរកនៅមនុស្សនៅក្នុងបេះដូងផងដែរជាពិសេសគឺសូមឲ្យដល់គូបន្ទាប់ពីចាប់កម្មវិធីមេម៉ាយមួយឆ្នាំនេះហើយឆ្នាំ2023នឹងចូលរួមការតែម្ដងប៉ុន្តែដោយឡែកលោកជំទាវគឺប្រកាសចាយ៉ាង ដាច់ខាតតែម្ដងគឺខ្លួនមិនទាន់ចង់មានប្តីទេគឺចង់នៅសុបាយជាមួយនឹងជីវិត មេម៉ាយនេះលោកជំទាវបានបញ្ជាក់ដែរថាគាត់សុំនៅស៊ីងលបានហើយហើយក៏សុំជូនពរឲ្យអ្នកមេម៉ាយទាំងអស់ឲ្យឆាប់មានប្តីឆាប់ៗនេះផងដែរចាសម្រាប់កម្មវិធីនេះទាំងមូលពិតជាមើលទៅសប្បាយរីករាយខ្លាំងមែនទែនដែលមានការកាត់នោមការបាញ់សប្រាយហើយក៏ដូចជាការរួមច្រៀងជាមួយនឹងចាតំណាងចែកចាយក៏ដូចជាកូនចៅរបស់លោកជំទាវផងដែរ ហើយកម្មវិធីនេះគឺជាកម្មវិធីលើកទី1សម្រាប់អ្នកមានមុខមានមាត់ចាមិនដែលឃើញអ្នកណាបង្ហោះនៅបែបនេះទេហើយកម្មវិធីនេះផងដែរក៏ជាកម្មវិធីទី1សម្រាប់លោកជំទាវត្រីដាណាដែរចាប៉ាត់ជាសប្បាយខ្លាំងមែនទែនសំបីតែអេដមីនផ្ទាល់ក៏ទេសនាឲ្យសប្បាយជាមួយលោកជំទាវក៏ដូចជាកូនចៅផងដែរអញ្ចឹងចាសូមបងប្អូនតាមដានជាមួយនឹងកម្រងរូបភាពរបស់លោកជំទាវ ក្នុងការចាកាត់នំក៏ដូចជាការបាញ់ surprise ទាំងអស់គ្នា